នាទីហើយយើងជាមួយដល់ដល់ពេលពី30ទៅ40វិនាទីគឺថាឲ្យអនុម័តដៃនោះគឺមានជំនាញរបស់វាមាន6ជំហានអញ្ចឹងកូនចង់ធ្វើការអ្នកគ្រូជំហានទី1យើងត្រូវធ្វើយ៉ាងម៉េចខ្លះចា តាមមើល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 ដៃ តាមមួយទៅយើងនេះអញ្ចឹងបាតដៃក្នុងបាតដៃមួយចាកូននិយាយឲ្យសាប់ចឹងទៅទី3កូនដាក់បាតដៃរបស់កូនជាមួយនឹងក្នុងដៃរបស់យើងណាហើយទីទៅមកកូនស្នាក់ណាចាទី5យើងត្រូវធ្វើទាំងសងខាងទី5កូនកូនក្នុងដៃគ្នាទៅដៃគ្នាចាចាពួកឯងនេះកូនញូចាតាមមកទីលើដៃចានោះគឺយើងទៅលើបាតដៃរបស់យើងទាំងសងខាងណាយើងពីរក៏បានបីក៏បានណាកូនណាចាមួយអាទិត្យយ៉ាងហើយណាក៏សក់សក់បានពីរដងចាហើយការធ្វើអនាម័យដៃពេលណាខ្លះដែរកូនពេលណាខ្លះពេលក្រោយមុនមុននឹងក្រោយញ៉ាំអាហារចាមុននឹងក្រោយញ៉ាំអាហារមុនកលៀងក្រោយកលៀងចាក្រោយពីចេញពីបន្ទប់ទឹកក្រោយពីកូនធ្វើតាមនឹងណាកូនណាចាហើយអ្នកគ្រូសុំសុំមួយទៀតការចោលសម្រាមពេលកូនញ៉ាំហើយកូនយកសម្រាមទៅចោលនៅណាដែរកូនចាចុះបើកន្លែងនោះអត់មានធុងសម្រាមកូនត្រូវធ្វើម៉េចចាកូនត្រូវវិចចាប់យកមកចោលកន្លែងណាដែលមានធុងសម្រាមបើយើងដើរកាត់អត់មានធុងសម្រាមយើងត្រូវវិចចាប់យកមកចោលទៅយើងអត់បានល្អអរគុណសម្រាប់ការចូលរួមចឹងកូនកូនចូលរួមទាំងអស់គ្នាណាកូនណាទាំងអស់គ្នាណាកូនណាចាអរគុណអរគុណសូមជម្រាបលា បន្តសូមសូមជឿលោកពីប៉ុស្តិ៍សង្កាត់រតនៈយើងឡើងមានមុនមតិឡើង ឡើងទៅទាំងអស់គ្នាអត់អត់មានរឿងច្រើនទេសុំតែ15នាទីវាអមរវល់ចឹងលោកបានតែម្នាក់ឯងចឹងឯងហើយបាត់ផ្លូវផងផងចឹងតែ15នាទីទេអ៊ំណាប៉ុន្តែចេះអ៊ំចង់សួរចេះមួយមួយមានស្គាល់ទេហើយនេះអត់ទេហ៎ ស្គាល់ ស្គាល់ហ៎ បាទ ហ្នឹងហើយនេះក្របមីនមិនតាន់ផ្ទុះចឹងមកក្មេងមកមួយមួយឃើញរាយការណ៍ឲ្យលោកគ្រូអ្នកគ្រូឬក៏រាយការណ៍ទៅឲ្យឪពុកម្ដាយនៅផ្ទះស្លាប់អស់ប្រហែល100នាក់ហើយនេះដល់ទៅទីពេកចឹងមើលអត់ឃើញដែរ 5 ណាហើយបងកន្លែងជួយថតទៅបងទៅថតទៅបងថតឲ្យច្រើនស្លាប់ ចឹងបើក្មួយមួយឃើញហើយកុំឲ្យប៉ះពាល់ទេណាបើប៉ះពាល់វាអាចធ្វើគ្រោះថ្នាក់ឲ្យជីវិតចឹងត្រូវរាយការណ៍ឲ្យគ្រូអ្នកគ្រូឬឪពុកម្ដាយតែយើងគ្រូឯងជាមួយនោះដើម្បីឲ្យគាត់រាយការណ៍មកសមត្ថកិច្ចសមត្ថកិច្ចរាយការណ៍បន្តទៅខាងស្មាតបាទចឹងបើយើងអត់មានបានន័យថាយើងល្អលោកគ្រូជួយបន្ថែមណាអប់រំក៏បន្ថែមដើម្បីកុំឲ្យក៏ប្រើប្រាស់ព្រោះព្រោះធំធំពេកអាយុមិនទាន់10ឆ្នាំហ្នឹងអា6ឆ្នាំ7ឆ្នាំប្រើវិញហ្នឹងហើយអញ្ចឹងមួយមួយត្រូវបើថាមានគេឲ្យជក់ឲ្យអីកុំឲ្យសោះរាយការណ៍មកឲ្យអ៊ំក៏បានរាយការណ៍ឲ្យលោកគ្រូក៏បានដែរដល់លោកគ្រូរាយការណ៍ទៅអ៊ំអ៊ំចប់ពីប្រធានការចាំហ៎ចាំបានទេក្នុងមួយ យ៉ាងអញ្ចឹងយើងក៏ហើយគាត់ចេះទិញតាមអនឡាញទៅបញ្ជូនគាត់បានគេអ្នកគ្រូលោកគ្រូអ្នកគ្រូដែរណាលោកគ្រូមាននោះអីអត់ចេះគាត់អត់ដែរទិញតាមអនឡាញទេបាទតែដល់កូនសិស្សបើប៉ុណ្្នឹងចេះហ៊ានទិញតាម សម្អាតទទួលបន្ទុកកំសម្រាប់ណកតំណាងឲ្យលោកចៅសង្កាត់ខ្ញុំបាទសូមគោរពជំរាបសួរនិងលោកគ្រូអ្នកគ្រូទាំងអស់និងលោកមេភូមិលោកគ្រូលោកសុខភាពក្រុមប្រឹក្សាកាត់លោកមេភូមិអឺទីកិច្ចចូលរួមរបស់អាជ្ញាធរមូលក្នុងនាមតំណាងឲ្យលោកចៅសង្កាត់សូមបញ្ជាក់ហើយនឹងសូមរំលឹកដល់ក្មួយៗនិងចៅចៅទាំងអស់ ដែលរៀននៅក្នុងសាលាបឋមសិក្សាឧត្តយ3យើងមួយមួយលឺហើយមិញអ្នកគ្រូមណ្ឌលសុខភាពអប់រំពីការអនាម័យខ្លួនប្រាណលោកនាយប៉ុស្តិ៍អប់រំពីអឺបញ្ហាសូមស្ងាត់ទាំងអស់គ្នាណាសូមស្ងាត់ទាំងអស់គ្នាទីមួយយើងសម្អាតអឺចូលរួមសម្អាតអឺអនាម័យចំណីអាហារ អានេះថាក្មួយក្មួយមុននឹងទៅទិញចំណីអាហារហូបមួយត្រូវពិនិត្យមើលចំណីអាហារហ្នឹងស្អាតអត់បាទបើមិនល្អមិនស្អាតទេក្មួយក្មួយគួរកុំទៅញ៉ាំវាប៉ះពាល់សុខភាពមួយហើយអ្នកគ្រូបានបញ្ជាក់ឲ្យណាមិញណាយើងសម្អាតតាំងពីដៃយើងលាងផងឥឡូវបើចំណីអាហារហ្នឹងវាមិនស្អាតទេក្មួយក្មួយមិនគួរញ៉ាំទេកុំញ៉ាំបាទទី2ដើម្បីអឺខ្លួនប្រាណយើងអ្នកគ្រូបានបញ្ជាក់ហើយខ្ញុំអត់បានបញ្ជាក់បន្ថែមទេទី3។